ន្ត្រីជាន់ខ្ពស់ពីររូបនៃសហព័ន្ធកីឡាការ៉ាតេកម្ពុជារួមមានអាយដាមសាមេឌីស៊ីវឌ្ឍនាអនុប្រធានសហព័ន្ធនិងអាយដាមនុបវ៉ាន់ថារ៉ូអគ្គលេខាធិការរងសហព័ន្ធបានទទួលការគាំទ្រធ្វើជាអនុប្រធាននិងជាសមាជិកនៃសហព័ន្ធកីឡាការ៉ាតេអាស៊ីអាគ្នេយ៍សៀអាណត្តិឆ្នាំ 2022-2026 ក្នុងមហាសន្និបាតដែលរៀបចំឡើងនៅកម្ពុជានៅព្រឹកថ្ងៃទី23មីនាឆ្នាំ2022នេះអាយដាមវត្តចម្រើនអគ្គលេខាធិការសហព័ន្ធកីឡាការ៉ាតេកម្ពុជានិងជាអគ្គលេខាធិការគណៈកម្មាធិការជាតិខេមសុកបានថ្លែងក្រោយពីបញ្ចប់សន្និបាតថាសន្និបាតនេះមានសមាជិក9ប្រទេសចូលរួមផ្ទាល់ហើយសមាជិកមួយចំនួនបានចូលរួមតាមរយៈប្រព័ន្ធអនឡាញតែជាលទ្ធផលបានបញ្ចប់ដោយជោគជ័យគណៈដែនលោកវូសុនហាដែលមកពីនាយកដ្ឋានកីឡាការ៉ាតេវៀតណាមបានជាប់ឆ្នោតជាប្រធានអាណត្តិថ្មីនេះដែលកម្ពុជាគឺមានអាយដាមសាមេឌីស៊ីវឌ្ឍនាត្រូវបានអង្គសន្និបាតបោះឆ្នោតគាំទ្រធ្វើជាអនុប្រធានទី3សហព័ន្ធស្របពេលដែលអាយដាមនុបវ៉ាន់ថារ៉ូបានជាប់ឆ្នោតជាសមាជិកសហព័ន្ធផងដែរតាមរយៈការក្លាយជាសមាជិកថ្នាក់ដឹកនាំសហព័ន្ធកីឡាការ៉ាតេថ្នាក់តំបន់នេះអាយដាមវត្តចម្រើនបានបង្ហាញសុតិធិនិយមខ្ពស់ដោយអាយដាមបានចាត់ទុកជារឿងដ៏ល្អប្រសើរមួយក្នុងដំណើរឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023ទៀតផងបានសន្និបាតរបស់សហព័ន្ធកីឡាការ៉ាតេអាស៊ីអាគ្នេយ៍ដែលដឹកនាំដោយអាយដាមប្រធានសហព័ន្ធមកពីម៉ាឡេហើយឥឡូវនេះគឺសហព័ន្ធបានសន្និបាតបានចាប់សពគ្រប់នៅវេលាព្រឹកនេះដោយមានការអបអរសាទរពីបណ្ដាប្រទេសជាសមាជិកទាំងអស់ដែលទោះបីជាសមាជិកខ្លះមិនបានចូលរួមតាមអនឡាញមែនប៉ុន្តែយើងមាន9ប្រទេសតែនៅក្នុងប្រជុំនិងពិភាក្សាហើយក៏ដូចជាការរៀបចំឲ្យមានការផ្លាស់ប្ដូរនៅ leadership នៅអ្នកដឹកនាំរបស់សហព័ន្ធកីឡាការ៉ាតេអាស៊ីអាគ្នេយ៍ព្រឹកមិញនេះក្រោយពីយើងជាម្ចាស់ផ្ទះបានផ្ដល់នៅសារដ៏មានសារៈសំខាន់តាមអនុសាសន៍ណែនាំក៏ដូចជាតាមការផ្ដល់នៅការយកចិត្តទុកដាក់ខ្ពស់ពីអាយដាមអគ្គបណ្ឌិតសភាចាអូនប៉ុននិរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចរៃថោនិងជាប្រធានសហព័ន្ធកីឡាការ៉ាតេកម្ពុជាគឺបានផ្ដល់នូវភាពកក់ក្ដៅឲ្យគ្រប់សមាជិកទាំងអស់ហើយក្នុងនាមជាម្ចាស់ផ្ទះធ្វើការប្រកួតជាម្ចាស់ផ្ទះរៀបចំសន្និបាតរបស់សហព័ន្ធកីឡាអាស៊ីអាគ្នេយ៍ផងនិងរៀបចំការប្រកួតកីឡាអាស៊ីអាគ្នេយ៍ជើងរើសជើងឯក2022នេះផងអ្វីដែលសន្និបាតបានផ្ដល់ឲ្យយើងហើយជាលទ្ធផលជោគជ័យក្នុងសន្និបាតនេះទី1គឺសន្និបាតបានអនុម័តទៅលើការដឹកនាំថ្មីរបស់សហព័ន្ធកីឡាអាស៊ីនេះដោយអាយដាមតុនសេរីដែលជាប្រធានសហព័ន្ធកីឡាអាស៊ីនេះនឹងគាត់ត្រូវជាប់អាណត្តិអញ្ចឹងឥឡូវនេះគឺខាងវៀតណាមមីស្ទ័រហាហ្នឹងខាងវៀតណាមហ្នឹងគាត់បានទទួលជាអ្នកស្នងតំណែងថ្មីក្នុងអាណត្តិពី2022ដល់2026គឺខាងវៀតណាមជាប់ជាប្រធានដឹកនាំតែម្ដងដោយឡែកកម្ពុជាយើងគឺយើងទទួលបានតែងតាំងនិងឯកភាពបោះឆ្នោតពីមហាសន្និបាតដែរគឺអាយដាមសាមឌីស៊ីវឌ្ឍនាបានជាប់ជាអនុប្រធានទី3ក្នុងការដឹកនាំសហព័ន្ធកីឡាការ៉ាតេអាស៊ីអាគ្នេយ៍ផងដែរហើយក្នុងនោះក៏អាយដាមនុបវ៉ាន់ថារ៉ូដែលជាអគ្គលេខាធិការរងសហព័ន្ធរបស់យើងបានចូលរួមនៅក្នុងការតែងតាំងជាសមាជិករបស់គណៈកម្មការប្រតិបត្តិរបស់សហព័ន្ធកីឡាអាស៊ីអាគ្នេយ៍ផងការ៉ាតេអាស៊ីអាគ្នេយ៍ផងដែរអញ្ចឹងយើងមានសមាជិកភាពថ្នាក់ដឹកនាំរបស់សហព័ន្ធកីឡាការ៉ាតេរបស់យើងនឹងចូលទៅក្នុងការដឹកនាំរបស់ថ្នាក់តំបន់របស់ថ្នាក់តំបន់ការ៉ាតេតំបន់អាស៊ីអាគ្នេយ៍នេះគឺជារឿងមួយដែលល្អប្រសើរសម្រាប់កម្ពុជាធ្វើជាម្ចាស់ផ្ទះ SEA Games 2023វៀតណាមគេធ្វើ SEA Games នៅឆ្នាំនេះគេទទួលបាននៅជាប្រធានក្នុងតំបន់ហ្នឹងជាការល្អរបស់វៀតណាមហើយប៉ុន្តែអ្វីដែលសំខាន់យើងក៏មានសមាជិកភាពដឹកនាំនៅក្នុងហ្នឹងដែរអញ្ចឹងនេះគឺជាគោលបំណងនិងជាអនុសាសន៍ណែនាំដល់ពងពោះបងឯកឧត្តមអគ្គមន្ត្រីភាចាឧបនាយករដ្ឋមន្ត្រីនិងប្រធានសហព័ន្ធឲ្យយើងធ្វើការអភិវឌ្ឍទាំងផ្នែកជំនាញធ្វើការវិវត្តខ្លួននឹងទាំងផ្នែកការគ្រប់គ្រងដឹកនាំក្នុងចលនាកីឡា
กระเตะในขนมบอนก็โดยเฉพาะในขนมทวีปในขนมพบโลกของนั้นสมัจจะได้ท้าสันนิบาตสะปอนกีฬาการาเตะอาซีอาคเนนีเรียบจำล้างสระเปดากัมพูชีเตรียมทัวร์เชียร์มาจับเตะในการประกวดกีฬาการาเตะเจริญเชิงไออาซีอาคเนเลิกตีปรำบูนในริทินีพนมเปิงได้หนึ่งจับดามการประกวดเพลกาปีทั้งไงตีมอภัยพรำดอกทั้งไงตีมอภัยพรำปีขามินีจงสัปดาห์นี้นักมัจจะมันโดนบกหัดกีฬาการาเตะในสกอวิชไลภูมินพนมเปิงได้เมียนอัตตะปนเลิกปรำบูนประเทศโจรวมคือมีมาจับเตะกัมพูชีเวียดนามไทยสังหบุรีมาเลเซียอินโดนีเซียฟิลิปปินส์ลาวนังปรินีโปลคืออวตารเมียนไตมียันมาหนังตีมอร์ขังกาแต่ปนอ